បាទសូមគោរពជំរាបសួរបាទនិងសួស្តីទៅដល់ពុកម៉ែបងប្អូនបាទដូចជាបងប្រុសបងស្រីបាទសូមស្វាគមន៍ពុកម៉ែបងប្អូនមកកាន់ Channel អឺវិមានឆ្នោតយួនរបស់ admin ផ្ទាល់ពុកម៉ែបងប្អូនណាបាទអឺនៅក្នុងថ្ងៃទី9ពុកម៉ែបងប្អូនណាបាទនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី9ហើយពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលបានចូលមកទស្សនាសូមឲ្យពុកម៉ែបងប្អូនបាទជួយចុច like និងជួយចុច share ពុកម៉ែបងប្អូនណាបាទជាជាពិសេសពុកម៉ែបងប្អូនដែលមិនទាន់បានជួយចុចជាវបាទសូមឲ្យពុកម៉ែបងប្អូនជួយចុចជាវឲ្យបានម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាណាបាទអឺតើពុកម៉ែបងប្អូនឥឡូវយើងមកផ្ទៀងផ្ទាត់ពុកម៉ែបងប្អូនណាបាទឥឡូវយើងមកផ្ទៀងផ្ទាត់នៅលទ្ធផលរបស់យើងកាលពីម្សិលមិញពុកម៉ែបងប្អូនបាទសម្រាប់តម្រុយនៅក្នុងថ្ងៃទី8ពុកម៉ែបងប្អូនណាបាទបាទនេះគឺសម្រាប់លេខពេលម៉ោង6ពុកម៉ែបងប្អូនណាបាទឥឡូវយើងមកផ្ទៀងផ្ទាត់ទាំងអស់គ្នាសម្រាប់ពេលម៉ោង4និងម៉ោង6ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទបាទអញ្ចឹងយើងឃើញថាសម្រាប់ការពីម្សិលមិញសម្រាប់ប៉ុស A គឺ05ពុកម៉ែបងប្អូនណាបាទហើយសម្រាប់លេខធំគឺ904បាទហើយប៉ុស B គឺ96បាទហើយប៉ុស C គឺ76ប៉ុស D 96ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទបាទអញ្ចឹងសម្រាប់លទ្ធផលរបស់យើងកាលពីម្សិលមិញពុកម៉ែបងប្អូនគឺយើងបានចូលពុកម៉ែបងប្អូនណាបាទគឺយើងបានចូលចំ96បាទយើងបានចូលចំ96ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទ96យើងចូលបានប៉ុស BD ពុកម៉ែបងប្អូននេះឃើញទេបាទគឺយើងចូល96ប៉ុស BD ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាណាបាទហើយមួយវិញទៀតសម្រាប់លេខធំបាទលេខធំគឺ976ពុកម៉ែបងប្អូនណាបាទគឺ976នេះពុកម៉ែបងប្អូនបាទគឺ976ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទគឺយើងបានចូលចំបាទហើយសម្រាប់លេខអុកខ្ទង់គឺយើងបានចូលខ្ទង់9ដែរពុកម៉ែបងប្អូនបាទអានេះគឺសម្រាប់លទ្ធផលរបស់យើងពេលម៉ោង4បាទសម្រាប់លទ្ធផលរបស់យើងពេលម៉ោង4អញ្ចឹងគឺយើងបានចូល96មកគ្រាប់ហើយនឹងលេខធំលេខធំនេះគឺយើងចូលបាន2ប៉ុសពុកម៉ែបងប្អូនយើងចូលបានតែមួយប៉ុសទេពុកម៉ែយើងចូលបាន2ប៉ុសពុកម៉ែបងប្អូនណាបាទគឺយើងចូលប៉ុសអឺ BD ពុកម៉ែបងប្អូនបាទគឺយើងចូលប៉ុស BD ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទបាទអញ្ចឹងសង្ឃឹមថានឹងពុកម៉ែបងប្អូននឹងទទួលបានលាភបានជ័យតោះឥឡូវយើងមកផ្ទៀងផ្ទាត់នៅសម្រាប់លទ្ធផលពេលម៉ោង4ថែមទៀតបាទអញ្ចឹងគឺយើងម៉ោងម៉ោង6ទៀតណាពុកម៉ែបងប្អូនបាទសម្រាប់ពេលម៉ោង4គឺយើងបានចូលទាំងលេខអុកខ្ទង់ទាំងលេខធំបាទហើយសម្រាប់ពេលម៉ោង6នេះវិញពុកម៉ែបងប្អូនបាទសម្រាប់ពេលម៉ោង6នេះវិញគឺយើងចូលដែរពុកម៉ែបងប្អូនណាបាទគឺយើងចូល62បាទគឺយើងបានចូល62នេះពុកម៉ែបងប្អូនឃើញទេបាទគឺយើងចូលបាន62ហើយសម្រាប់លេខធំគឺ C មកគ្រាប់ពុកម៉ែបងប្អូនហើយបាទសម្រាប់លេខធំឲ្យ5ឲ្យ5 27ពុកអឺអត់បានចូលទេពុកម៉ែបងប្អូនណាបាទនិយាយទៅគឺបានចូលទៅ62មកគ្រាប់ទេបាទគឺយើងបានចូល62មកគ្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់បានចូលមកទស្សនាបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងចុច like ចុច share ពុកម៉ែបងប្អូនណាបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយចុច like ចុច share ឲ្យ admin បានម្នាក់មួយម្នាក់មួយដើម្បីយើងទទួលបាននៅតម្រុយដែលល្អៗជារៀងរាល់ថ្ងៃផងដែរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទតើឥឡូវបានហើយយើងមកមើលនៅលទ្ធផលនៅក្នុងថ្ងៃទី9បាទយើងមកមើលនៅតម្រុយនៅក្នុងថ្ងៃទី9ថែមទៀតពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់អឺតម្រុយរបស់ admin ផ្ទាល់បាទចង់ឲ្យតែពុកម៉ែបងប្អូនជួយចុច like ចុច share ទេពុកម៉ែបងប្អូនណាបាទសូមឲ្យពុកម៉ែបងប្អូនជួយចុច like ចុច share ហើយសម្រាប់តម្រុយនេះគឺអត់មានយកជាសគុណយកជាអីទេពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយបាទនឹងជួយចុច like ចុច share ឲ្យ admin បានម្នាក់មួយម្នាក់មួយផងណាបាទអឺសម្រាប់នៅក្នុងថ្ងៃនេះបាទសម្រាប់នៅក្នុងថ្ងៃនេះផ្ទាល់សម្រាប់លេខអុសខ្ទង់បាទគឺ admin ឲ្យអូស0ណាបាទឲ្យអូស0ហើយនឹងអូខ្ទង់8បាទអូខ្ទង់0ហើយនឹងអូខ្ទង់8បាទហើយសម្រាប់លេខគ្រាប់បាទគឺយើងមាន03ពុកម៉ែបងប្អូនបាទ03មកគ្រាប់ពុកម៉ែបងប្អូនណាបាទ03មកគ្រាប់ហើយនឹង01ពុកម៉ែបងប្អូនបាទ01បាទហើយមួយទៀតគឺយើងយក8 81ពុកម៉ែបងប្អូនណាបាទ81និង89បាទសម្រាប់ពេលម៉ោង4ហើយនិងម៉ោង6ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាកុំភ្លេចណាបាទជួយចុច like ចុច share ហើយសម្រាប់ពុកម៉ែបងប្អូនគឺដែលចង់ចូលនៅក្នុងក្រុម Telegram អីចាំ admin ដាក់ក្រុមឲ្យណាបាទក្រុមនៅនៅខាងក្រោមវីដេអូនេះផ្ទាល់ពុកម៉ែបងប្អូនអាចធ្វើការជួញក្រុមបានហើយពុកម៉ែបងប្អូនអាចយកលេខ free យកទៅលេងតែម្ដងពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទតោះសម្រាប់លេខធំគឺ032បាទ032គុណពុកម៉ែបងប្អូនណាបាទ032គុណបាទហើយមួយទៀតគឺ8 16ពុកម៉ែបងប្អូនបាទ8 16គុណដូចគ្នាពុកម៉ែបងប្អូនណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងមានសំណាងបាទមានសំណាងមានលៀបមានជ័យទាំងអស់គ្នានៅក្នុងថ្ងៃនេះពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នានៅក្នុងថ្ងៃទី9ខែ1ឆ្នាំ2026ផងដែរណាពុកម៉ែបងប្អូនឲ្យកុំភ្លេចធ្វើការចុច like និងធ្វើការចុច share ឲ្យ admin បានម្នាក់មួយផងណាបាទហើយជាពិសេសគោរពចាំ admin ដាក់នៅខាងក្រោមវីដេអូនេះតែម្ដងពុកម៉ែបងប្អូនបាទចាំ admin ដាក់នៅខាងក្រោមវីដេអូនេះឲ្យណាបាទបាទសូមអរគុណជួបគ្នានៅក្នុងថ្ងៃស្អែកជាបន្តទៀតណាបាទសូមអរគុណជូនពរឲ្យហេងហេងទាំងអស់គ្នាបាទ។